ព្រមត្តរទរទេសនិកជនចំពោះការប្រមូលចំណោថាវិការដ្ឋទាំងចំណោសារពើពុននិងមិនមែនសារពើពុនបានចាប់ផ្ដើមមានសន្ទុះឡើងវិញបន្ទាប់ពីវិបត្តិ COVID-19 បន្ទាប់ពីគណៈដែលលំហោចំណាយមានទិសដៅវិជំនាមបានឆ្លប់បញ្ចាំងអំពីប្រសិទ្ធភាពនៃការដាក់ចេញនូវវិធានការចាំបាច់នានារបស់រាជរដ្ឋាភិបាលនោះ បានតាមអគ្គបណ្ឌិតសភាចៅអមពលមនីរដ្ឋអបនិជ្រដ្ឋធមន្ត្រីរដ្ឋធមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានលើកឡើងនៅក្នុងពិធីបတ်ិច្ចប្រជុំទ្រព្យវិនិតប្រចាំឆ្នាំ2023កម្មវិធីកែតម្រង់ គ្រប់ក្រងរៃវត្ថុសាធារណៈដំណាក់កាលទី4នៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2024នេះថាជុំវិញការពង្រឹងធាវីការកម្មវិធីក៏ដូចជាការកែលម្អប្រព័ន្ធកិច្ចការនយោបាយសាធារណៈនិងប្រព័ន្ធសេវនកម្មនិងអធិការកិច្ចរៃវត្ថុជាពិសេសការចាត់ដានដាក់ឲ្យអនុវត្តជាជំហានជំហាននៅប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានសម្រាប់ការគ្រប់គ្រងរៃវត្ថុសាធារណៈ សម្បត្តិផលនៃដំណាក់កាលទី3នឹងរូបបញ្ចូលនៅយុរិសាស្រ្កកែតម្រងសំខាន់សំខាន់ជាមូលដ្ឋានគ្រឹះនៃការកសាងប្រព័ន្ធថាវិការព័ត៌មានសម្បត្តិការម្រូមមានយុរិសាស្រ្កកែតម្រងប្រព័ន្ធថាវិការជាតិយុរិសាស្រ្កនៃការកែតម្រងថាវិការរបស់រដ្ឋបាលថ្នាក់ក្រមជាតិយុរិសាស្រ្កគៀងគរចំណររយៈពេលមធ្យមយុរិសាស្រ្កស្ដីពីកិច្ចការកែតម្រងប្រព័ន្ធគ្រប់គ្រងវិទ្យុសាធារណៈនិងយុរិសាស្រ្កកែតម្រងប្រព័ន្ធកិរិយាន័យជាដើម ក្រៅពីនេះច្បាប់គោលការណ៍សំខាន់សម្រាប់ប្រើជាមូលដ្ឋាននៅក្នុងការធ្វើឲ្យប្រសាឡើងនៃការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈ ក៏ត្រូវបានអនុម័តនឹងដាក់ឲ្យប្រាស់ប្រាសដូចជាច្បាប់ស្តីពីប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធសាធារណៈឆ្នាំ2023ច្បាប់ស្តីពីសារពើពន្ធឆ្នាំ2023ច្បាប់ស្តីពីការគ្រប់គ្រងចំណូលមិនមែនសារពើពន្ធឆ្នាំ2022ច្បាប់ស្តីពីការគ្រប់គ្រងការប្រាស់ប្រាសនិងការចាត់ចែងលឺទ្របសម្បត្តិរដ្ឋឆ្នាំ2020ច្បាប់ស្តីពីឡាតកម្មសាធារណៈឆ្នាំ2023ច្បាប់ស្តីពីមូលបត្ររដ្ឋឆ្នាំ2020និងច្បាប់ស្តីពីភៀបចដែគូររវាងរដ្ឋនិងឯកជន ឆ្នាំ2021អាដាមអបអនិយុត្តរដ្ឋមន្ត្រីបន្តថាផ្អែកលើសមតិផលនៅក្នុងរយៈពេលជិត20ឆ្នាំរជ្ជរដ្ឋាភិបាលមានមូលដ្ឋានគ្រឹះក្ររក្នុងការចាត់ដຳអនុវត្តដំណាក់កាលទី4បដោតលើកេរដំណិយភាពសមតិកម្មដែលសម្តេចនាយោហ៊ុនសែនអតីតនាយរដ្ឋមន្ត្រីបានប្រកាសដាក់ឲ្យអនុវត្តនៅក្នុងឆ្នាំ2023ឆ្នាំដំបូងនៃការអនុវត្ត ដំណាក់កាលទី4នេះគឺជាឆ្នាំពិសេសព្រោះថាគឺជាឆ្នាំដែលកម្ពុជាត្រូវរៀបចំការបោះឆ្នោតក្នុងបរិការនេះការអនុវត្តការកែតម្រូវមានលក្ខណៈបាត់បែននិងទន់ភ្លន់តាមមើងមាត់ជាក់ស្ដែងការអនុវត្តចរិសាគៀងគោះចំណររយៈពេលមត្យម ជាការពិតវិបត្តិនៃជំងឺកូវីដ19បានបានបន្តិចបងអាកមួយចំនួនដល់កិច្ចប្រឹងប្រែងនៃការប្រមូលចំណោលនៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះតែយ៉ាងណាក៏ដោយប្រមូលចំណោលថាវិការរដ្ឋទាំងចំណោលសារពើពន្ធនិងចំណោលមិនមែនសារពើពន្ធបានចាប់ផ្ដើមមានសន្ទុះឡើងបន្ទាប់ពីវិបត្តិនៃជំងឺកូវីដ19 ក្នុងនោះចាប់ពីឆ្នាំ2013ដល់ឆ្នាំ2023រម hô ចំណាយមាន tilde ដៅវិជ្ជមានដែលឆ្ល lots បញ្ចាំងអំពីប្រសិទ្ធភាពជាបណ្ដាម្ដាយនៃការដាក់ចេញនៅវិធានការចាំបាច់នៅក្នុងការកែលម្អអនុវត្តវិការคณะដៅផ្នែកចំណាយនៃការរៀបចំថាវិការតាមកម្មវិធីបានផ្ដល់លទ្ធភាពនៅក្នុងការបង្កើនប្រសិទ្ធភាពនៃការវិភាគថាវិការកាន់តែចំគោលដៅនោះ